បាទឥឡូវនេះមានលំហាត់មួយទៀតដែលគ្រូចេញវីដេអូស្រាប់ក៏ប៉ុណ្ណាទី8បាទទី8ហើយមេរៀនដើមឆ្នាំទេតើតើនឹងមេរៀនស្វ័យគុណប្រធានបទយើងគឺដក1សេគុណ4តតាឲ្យ2ស្វ័យគុណ3ឬក៏2គីបដក1បិទកញ្ចក់វិញណាប្រធាននឹងប៉ុណ្ណឹងគេថាស្មើនឹងប្រមាណចម្លើយមាន2គឺ7និងដក7បាទចឹងចម្លើយមាន2ចឹង 50% ត្រូវ 50% ខុសយើងដឹងហើយថាការគណនាគឺចាំបានគឺយល់ហើយយើងអនុវត្តទៅតាមរូបមន្តក៏តែមកខ្លះអត់តាមរូបមន្តទេគណនាយកតែម្ដងបានហើយនេះគណនាយកតែម្ដងបានដោយយើងក្លែកមើលដក1សេគុណ4បាទដក1សេគុណ4ចឹងលោកគ្រូសេប្រធានតិចមកដក1បាទស្វ័យគុណ4មកវងបើមកចោះឬកតាឲ្យ2គីប2គីបហើយដក1វិញដក1ទៀតបិទមកវិញអញ្ចឹងស្មើដក1សេគុណ4គឺស្មើនឹងដក1បាទ2គីបគឺស្មើនឹងប៉ុន្មាន2គីបបាទ2គីបគឺមកពី2គុណ2ម្ដងហើយគុណម្ដងទៀតអញ្ចឹង8ដក1មកបិទមកវិញអញ្ចឹងយើងបានក្រៅមកចោះយើងសេសញ្ញាដកលេខ1មកសេក៏បានដែរអាខាងក្នុង8ដក1សមប៉ប៉ែមែនទេអញ្ចឹងចម្លើយគឺ17ខាងក្រោមនេះអញ្ចឹងបងប្អូនហាក់ទី8អាចធ្វើលំហាត់បែបនេះបានតិចតិចណារៀនធ្វើបន្តិចតិចទៅបាទយើងព្យាយាមធ្វើតិចដងតិចដងបាទជំហានរាប់ពាន់ជំហានយើងគូគង់តែចាប់ដើមពីជំហានទី1អញ្ចឹងយើងធ្វើតិចតិចតិចយូរទៅយើងនឹងចេះធ្វើរបៀបច្រើនលំហាត់ផ្សេងផ្សេងទៀតយើងចេះដែរអរគុណវីដេអូខ្លីនេះគឺចាប់តែប៉ុណ្្នឹងបាទសូមអរគុណសូមជម្រាបលា